លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាទំនាយមានសែនអត់ស៊ីត្រូវដូចពាក្យលោកសំរៀងស៊ីចង់បានមែនលោកហ៊ុនសែនចោទកាសែត The Cambodia Daily ថាជាមេចោរនិងប្រមានឲ្យវិច្ឆ័យបង្វិចប្រសិនបើមិនបង់ពន្ធជាង6លានដុល្លារសក្តីព្រៀងច្បាប់ស្តីពីប្រាក់ឈ្នួលកម្មកររដ្ឋបិតសិទ្ធិតវ៉ាសុំទាមទារដំឡើងប្រាក់ខែពលរដ្ឋរងគ្រោះដីធ្លីពីខេត្តកោះកុងប៉ះទង្គិចជាមួយកម្លាំងសន្តិសុខនៅភ្នំពេញក្នុងពេលតវ៉ាទាមទាររកដំណោះស្រាយដីធ្លីដ៏រ៉ាំរ៉ៃជាង10ឆ្នាំនិងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃអង្គារទី22ខែសីហាឆ្នាំ2017បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនចាត់បុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែបន្តប្រើភាសាអសុរោះអាមឹងសម្ដៅលោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលថាមិនអាចបន្តជាដៃគូជាមួយគ្នាបានថ្លែងក្នុងវេទិកាជាតិលើកទី2ស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិនៅថ្ងៃទី22ខែសីហានេះលោកហ៊ុនសែនបានដៀលលោកសំរៀងស៊ីដល់ពូជអម្បូនិងថាការចង់បានរបស់លោកសំរៀងស៊ីដែលថាមានមួយអត់មួយឥឡូវបានដូចបំណងហើយមានមនុស្សច្រើនណាស់នៅជាមួយខ្ញុំខ្ញុំនៅតាំងពីមនុស្សតិចតួចរហូតទៅដល់មនុស្សមកប្រទេសនៅជាមួយប៉ុន្តែហេតុអីបងខ្ញុំធ្វើជាមួយម្នាក់នឹងវាមិនកើតខ្ញុំលើកលែងទោសឲ្យពីរដងរួចហើយប៉ុន្តែវាមិនកែណាប្រមាថគេមានសែនអត់ស៊ីមានស៊ីអត់សែនហាឥឡូវមានចឹងហ៎ឥឡូវមានតែសែនវាអត់ហើយអានោះឲ្យវាត្រូវទំនាយវាអញ្ចឹងវាធ្វើម៉េចមិនមែនខ្ញុំអ្នកបកហេតុទេណាណាមិនមែនខ្ញុំអ្នកបកហេតុទេចុះពីលើឡានមកអា3នាក់អាចៅលក់ជាតិអាកដាលខូចជាងគេហើយអញ្ចឹងតើខ្ញុំធ្វើបានទេជាមួយអានេះឆ្លើយតពូជណាបាទសាររបស់លោកហ៊ុនសែនធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានចុះផ្សាយនៅក្នុងទំព័រ Facebook របស់លោកកាលពីថ្ងៃទី20ខែសីហាអំពាវនាវឲ្យអ្នកគាំទ្រគណៈបកកណ្ដាលអំណាចនាំគ្នាចាកចេញពីគណៈបកនេះដោយសារលោកចោទថាមេដឹកនាំគណៈបកនេះរួមទាំងលោកហ៊ុនសែនផងជាជនក្បត់ជាតិនិងជាឃាតករបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃនេះក៏បានចោទបណ្ដុំអង្គការសង្គមស៊ីវិលដែលហៅថាបន្ទប់ស្ថានការឬ The Situation Room ដែលធ្វើការរួមគ្នាក្លាមមើលការបោះឆ្នោតថាមានផែនការផ្ដួលរំលំរដ្ឋាភិបាលលោកហ៊ុនសែនបញ្ជាក់ថារដ្ឋាភិបាលនឹងមិនឲ្យមានបណ្ដុំអង្គការទាំងនេះនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខនោះទៀតឡើយលោកហ៊ុនសែនថែមទាំងបានរិះគន់ចំពោះឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាលោក George Edgar ផងថាជាក្រុមដែលបានផ្ដល់ប្រាក់ទៅឲ្យបន្ទប់ស្ថានភាពខ្មែរហើយខ្មែរប៉ុន្តែបលគេមកចំនួនមកនៅទីនេះធ្វើអីអញ្ចឹងបានខ្ញុំគាត់ចោលទៅណាអាបន្ទប់ស្ថានភាពអត់មានឲ្យកើតឡើងវិញអាដាមអេកាអាដាមឲ្យក្រុមពួកអាដាមឲ្យអ្នកផ្ដល់លុយឲ្យពួកអាបន្ទប់ស្ថានភាពអាបន្ទប់ស្ថានភាពมันខុសពីទីវិជាការសមរភូមិនេះរឿងអីដែលណែឯងត្រូវបង្កើតនៅកម្ពុជាណា
រដ្ឋមន្ត្រីមហាផ្ទៃរបស់ខ្ញុំមិនអនុញ្ញាតឲ្យណែឯងបកើតអានឹងនេះបាទលោកហ៊ុនសែនក៏បានប្រមានចំឈ្មោះគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Confrel និងប្រភពចំណូលរបស់អង្គការនេះមន្ត្រីផ្នែកអង្គការនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជា Confrel លោកកនសាវាងលើកឡើងថារដ្ឋាភិបាលអាចមានការយល់ច្រឡំចំពោះសកម្មភាពការងាររបស់ពួកគេថាបិទការងារពួកគេចូលរួមសង្កេតការបោះឆ្នោតដែលពុំមានចេតនាឬផែនការអាក្រក់ចំពោះរដ្ឋាភិបាលឡើយលោកទទូចឲ្យមានការជួបជជែកគ្នារវាងអង្គការសង្គមស៊ីវិលនិងតំណាងរដ្ឋាភិបាលពីបញ្ហានេះចំណែកឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំប្រទេសកម្ពុជាលោកចចអេតហ្គាក៏ធ្លាប់លើកឡើងថាសហភាពអឺរ៉ុបមិនមានគោលដៅផ្ដល់ការគ្រប់គ្រងដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីរៀបចំការបោះឆ្នោតដែលមានទំនុកចិត្តលោកអេតហ្គាថាការសង្កេតការបោះឆ្នោតដែលឯករាជ្យមានទួលនីតិសំខាន់ក្នុងការចូលរួមកិច្ចការក្នុងបរិបទនេះដោយផ្ដល់នៅការធានាបន្ថែមទៀតពីគុណភាពនៃដំណើរការបោះឆ្នោតនិងស្របតាមគោលការណ៍ប្រជាធិបតេយ្យអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សវិញគឺអ្នកស្រីរ៉ូណាស្មីតលើកឡើងនៅក្នុងរបាយការណ៍បញ្ចប់បេសកកម្មលើកទី4របស់អ្នកស្រីថាបន្ទុកស្ថានភាពមិនមែនជាអង្គការទេដូចនេះមិនចាប់បាច់មានកាតព្វកិច្ចទៅតាមច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនោះឡើយបាទលោកអ្នកនាងជាទីមេត្រីប្រមុខរដ្ឋាភិបាលថ្ងៃនេះក៏បានប្រមានបិទកាសែត The Cambodia Daily ប្រសិនបើស្ថាប័នព័ត៌មានមួយនេះមិនបង់ពន្ធតាមការទៀមទីរបស់អគ្គនាយកដ្ឋានពន្ធដារនោះទេការប្រមាននេះធ្វើឡើងក្រោយពេលម្ចាស់ស្ថាប័នព័ត៌មាន Cambodia Daily ចាត់ទុកចំណាត់ការលើស្ថាប័នរបស់ខ្លួនថាជាចេតនានយោបាយនិងចង់បិទកាសែតមួយនេះលោកហ៊ុនសែនតបថាស្ថាប័ននោះត្រូវតែបង់ពន្ធបើពុំដូច្នោះទេគឺនឹងត្រូវបណ្ដេញចេញពីប្រទេសកម្ពុជាលោកហ៊ុនសែនបញ្ជាក់ថានេះគឺជាការអនុវត្តច្បាប់មិនមែនជារឿងនយោបាយនោះឡើយមានពេលខ្លះវាហួសហេតុពេកហាមេចោអត់បង់ពន្ធឲ្យរត់10ឆ្នាំអានេះ10ឆ្នាំគឺគិតតែអាច្បាប់ពន្ធណាតែអានេះតាំងពីកើតចេញជារូបរាងមកមិនដែលបង់ពន្ធឲ្យរត់ទេសុំទោសឥឡូវកំពុងប្រវាយទៅជាផ្លូវនយោបាយឯងខ្លួនឯងជាមេចៅហើយមកពង្រៀនគេបងពួនរដ្ឋមកបើចង់នៅតទៅទៀតបងពួនរដ្ឋបើមិនបងពួនរដ្ឋទេវិញប្របាច់ចាក់ចេញទៅបាទម្ចាស់ស្ថាប័នព័ត៌មាន The Cambodia Daily គឺអ្នកស្រី Debra Krisha Steel បានប្រាប់អាស៊ីសេរីថាអ្នកស្រីគោរពយ៉ាងខ្ជាប់ខ្ជួនតាមច្បាប់ពន្ធដារកម្ពុជាអ្នកស្រី Steel អំពាវនាវឲ្យអគ្គនាយកដ្ឋានពន្ធដារខ្លួនឯងឲ្យចេះគោរពច្បាប់ពន្ធដារផងហើយស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពិនិត្យតាមដានមន្ត្រីនៃអគ្គនាយកដ្ឋានពន្ធដារឲ្យធ្វើយ៉ាងណាឲ្យពួកគេចេះគោរពច្បាប់ពន្ធដារនិងត្រូវចាប់ពួកគេឲ្យទទួលខុសត្រូវចំពោះការដែលពួកគេកំពុងរំលោភច្បាប់និងនីតិវិធីពន្ធដារបែបនេះចំណែកឯស្វាមីរបស់អ្នកស្រី Debra Krisha Steel គឺលោក Douglas Steel បានប្រាប់អាស៊ីសេរីនៅថ្ងៃនេះដែរថាបើលោកនាយករដ្ឋមន្ត្រីយកលេសនយោបាយដើម្បីបំបិតកាសែត The Cambodia Daily ដែលជាសារព័ត៌មានសេរីនៅមុនការបោះឆ្នោតបែបនេះវាជាការគួរឲ្យខកចិត្តខ្លាំងមែនទែនដែលអ្នកនយោបាយធ្វើដូច្នេះទៅរួចលោក Douglas Steel ស្នើឲ្យលោកហ៊ុនសែនកុំដើរជាន់ប្រវត្តិសាស្ត្រដោយអ្វីដែលកើតឡើងកាលពី52ឆ្នាំកន្លង
ឡងទៅដែលពេលនោះមេដឹកនាំកម្ពុជាចង់យកលេសផ្ដាច់ទំនាក់ទំនងការទូតជាមួយសហរដ្ឋអាមេរិកដោយសារអត្ថបទសារព័ត៌មានរបស់អ្នកកាសែតអាមេរិកកាំងម្នាក់ដែលជាឪពុកក្មេករបស់លោកឈ្មោះ Bernard Krischer លោក Steel បញ្ជាក់ថាកាសែត The Cambodia Daily បានសាងសង់សាលារៀន561ខ្នងនៅកម្ពុជានិងសាងសង់មន្ទីរពេទ្យនានានិងជួយបណ្ដុះបណ្ដាលវិស័យសារព័ត៌មានសេរីលោកបញ្ជាក់ជាចុងក្រោយថាបើលោកហ៊ុនសែនចង់សរសេរប្រវត្តិរូបផ្ទាល់ខ្លួនសូមកុំភ្លេចតាក់ទងទៅគាត់ឲ្យសោះបាទពលរដ្ឋប្រមាណជាង100នាក់មកពីស្រុកឈូកខេត្តកំពតនាំគ្នារកកិច្ចអន្តរាគមន៍ពីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្ងៃអង្គារនេះដើម្បីដោះលែងពលរដ្ឋ3នាក់ដែលត្រូវអាជ្ញាធរចាប់ខ្លួននិងបញ្ចប់ចំនួនដីធ្លីនៅឃុំតៃជួអភិវឌ្ឍជាមួយក្រុមហ៊ុនឯកជនមួយដែលមានការគ្រប់គ្រងពីកងកម្លាំងសមត្ថកិច្ចខេត្តកំពតឈូសឆាយយកដីពលរដ្ឋបាទសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍អំពីរឿងនេះរបស់លោករ៉ាន់សំណាងពលរដ្ឋមកពីស្រុកឈូកខេត្តកំពតស្រែករកអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើរឿងដីធ្លីនៅក្បែរដើមពោធិ៍វត្តបន្ទុំវត្តដីទីតាំងមួយនេះហើយដែលអ្នកដីធ្លីមកពីតាមខេត្តនានានិងនៅទីក្រុងភ្នំពេញស្គាល់ច្បាស់ថាជាខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតែងតែទទួលញាត់ពីពលរដ្ឋគ្រប់ទិសទីអ្នកភូមិដីជោអង្កាញ់និងភូមិដីជោជ្រៃបាក់ក្នុងឃុំដីជោអភិវឌ្ឍប្រមាណជាង300គ្រួសារត្រូវរត់ភៀសខ្លួនមកស្នាក់នៅវត្តចាស់ក្នុងក្រុងភ្នំពេញបន្ទាប់ពីមានក្រុមហ៊ុនឯកជនមួយដែលមានការជ្រោមជ្រែងពីកងសមត្ថកិច្ចខេត្តកំពតប្រើកម្លាំងចម្រុះចោះពាត់យកដីស្រែចម្ការរបស់ពួកគេកំណើតកូនកំណើតអីចេះអស់ហើយមានអីសល់ទេសល់ហើយដុតទឹកទីអស់ហើយកូនអីគ្មានបានទៀតបានសល់អីទេរត់តាមមិនបានតំណាងពលរដ្ឋគឺលោកស្រីសាងផូលីឲ្យដឹងថាថកែក្រុមហ៊ុន First Biotech Agriculture Cambodiaគឺលោកស្រីច័ន្ទសុធាប្រើប្រាស់កម្លាំងយោធានិង PM គម្រាមកំហែងពលរដ្ឋនិងរំលោភយកដីស្រែចម្ការហើយនឹងដុតបំផ្លាញផ្ទះសម្បែងអ្នកភូមិនិងចាប់ខ្លួនមនុស្ស3នាក់ក្នុងនោះមានអ្នកសារព័ត៌មានម្នាក់ផងយកទៅដាក់គុកដោយចោទថាវាបំផ្លាញរថយន្តសមត្ថកិច្ចនិងញុះញង់ឲ្យពលរដ្ឋប្រឆាំងអាជ្ញាធរតំណាងពលរដ្ឋរូបនេះដឹងថាហេតុការណ៍ប៉ះទង្គិចគ្នានោះគឺកើតឡើងកាលពីថ្ងៃទី11-12សីហាពលរដ្ឋស្នើសុំលោកហ៊ុនសែនជួយអន្តរាគមន៍បញ្ចប់ចំនួនដីធ្លីបានឆាប់ដើម្បីឲ្យពួកគាត់បានវិលទៅរស់នៅក្នុងភូមិនិងធ្វើស្រែចម្ការជាប្រក្តីវិញសម្តេចហ៊ុនសែនមានមកកំ pleit ទាំងអស់ប៉ុន្តែវានិយាយអាអង្គវាថាតែបោះគណៈអីបោះឆ្នោតឲ្យតាជាប់ហ៊ុនសែនរឿងអីវាធ្វើតាមវាមិនធ្វើតាមទេវាថាវានិយាយចិត្តតើសម្តេចហ៊ុនសែនហ្នឹងតើតាហ៊ុនសែនហ្នឹងសេចថាឲ្យជាពលរដ្ឋបានវាដើរចាញ់វានិយាយនឹងហើយខ្លាំងណាស់មន្ត្រីខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏លោកគង់ចម្រើនដែលទទួលញាត់ពីពលរដ្ឋថានឹងបញ្ជូនញាត់នោះទៅថ្នាក់លើហើយនឹងឲ្យដំណឹងនៅពេលក្រោយប៉ុន្តែលោកមិនបញ្ជាក់ការបរិច្ឆេទច្បាស់លាស់នោះទេក្រុមហ៊ុន First Biotech Agriculture Cambodia បានចុះកិច្ចសន្យាជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីខែមេសាឆ្នាំ2005ដោយទទួលបានដីសម្បត្តិសេដ្ឋកិច្ចចំនួន10000ហិកតានៅស្រុកឈូកខេត្តកំពតសម្រាប់ការដាំដុះដំណាំកសិឧស្សាហកម្មនិងចិញ្ចឹមសត្វកិច្ចសន្យានោះមានរយៈពេល70ឆ្នាំហើយផែនការប្រើប្រាស់ដីរបស់ក្រុមហ៊ុនមានរយៈពេល10ឆ្នាំក្រុមពលរដ្ឋអះអាងថារយៈពេលជាង10ឆ្នាំមកនេះក្រុមហ៊ុនមិនបានធ្វើការអភិវឌ្ឍអ្វីនៅលើដីនោះទេហើយថ្មីៗនេះក្រុមហ៊ុនបានជួលដីបន្តទៅឲ្យក្រុមហ៊ុនចិនទៅវិញដើម្បីដាំដំណាំស្វាយចន្ទីក្រុមពលរដ្ឋបញ្ជាក់ថាក
ក្រុមហ៊ុនបានអនុវត្តផ្ទុយពីគោលការណ៍ច្បាប់និងកិច្ចសន្យាដោយជីកាប់ឈើក្នុងតំបន់ដីសម្បត្តិលក់អស់គ្មានសល់ទន្ទ្រានដីបន្ថែមរំលោភបំពានដីប្រជាពលរដ្ឋនិងដីសហគមន៍ដុតផ្ទះនិងឈូសផ្ទះប្រជាពលរដ្ឋអស់ចិត100ខ្នងក្រៅពីនេះក្រុមហ៊ុនក៏បានឈូសបំផ្លាញផលដំណាំកសិកម្មរបស់ពលរដ្ឋអស់រាប់ពាន់ហិកតាហើយថែមទាំងដាក់កងត្រូលយកលុយពីពលរដ្ឋដែលដឹកអុសឬដឹកអនុផលកាត់តាមតំបន់ដីសម្បត្តិរបស់ក្រុមហ៊ុនទៀតផងជាពិសេសគឺក្រុមហ៊ុនបានទុកដីទំនេរចោលមិនធ្វើការអភិវឌ្ឍឬដាំដុះដំណាំអ្វីនោះឡើយទោះបីជាយ៉ាងណាក្រុមពលរដ្ឋប្រកាសចំហថានឹងបន្តស្ថិតនៅវត្តចាស់ក្រុងភ្នំពេញហើយដើរដាក់ញត្តិតាមក្រសួងពាក់ព័ន្ធផ្សេងទៀតលុះត្រាតែទទួលបានដំណោះស្រាយមួយដ៏មានប្រសិទ្ធភាពខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញបាទលោកនាងពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទតាក់ទងទៅនឹងទំនាស់ដីធ្លីនេះដែរប្រជាពលរដ្ឋមកពីខេត្តកោះកុងជិត100នាក់បានប៉ះទង្គិចមួយប្រាវជាមួយកម្លាំងសន្តិសុខពេលប្រមូលផ្ដុំគ្នានៅមុខក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីស្នើសុំរដ្ឋមន្ត្រីក្រសួងនេះជួយដោះស្រាយបញ្ចប់ទំនាស់ដីធ្លីនៅស្រុកស្រែអំបិលនិងបទុមសាគរដែលបានអូសបន្លាយជាង10ឆ្នាំមកហើយបាទលេងមារីមានសេក្រារីការព័ត៌មាននេះពលរដ្ឋមានទំនាស់ដីធ្លីនៅខេត្តកោះកុងពី3នាក់របួសស្រាលពេលប៉ះទង្គិចគ្នាមួយប្រាវជាមួយកម្លាំងសន្តិសុខខណ្ឌចំការមនដែលរារាំងពួកគាត់មិនឲ្យតវ៉ាដោយបិទផ្លូវព្រះមនីវង្សនៅមុខក្រសួងរៀបចំដែនដីនៅព្រឹកថ្ងៃទី22សីហាអ្នកភូមិទាំងនេះមកពីឃុំជីខស្រុកស្រែអំបិលនិងបទុមសាគរខេត្តកោះកុងដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនស្គរអំពៅឈ្មោះកោះកុង Sugar និងកោះកុង Plantation របស់អុកញ៉ាហេងហុយនិងអតីតក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់តាំងពីឆ្នាំ2006តំណាងអ្នកភូមិមានបញ្ហាដីធ្លីមកពីឃុំជីខថ្លែងថាមូលហេតុដែលនាំគ្នាមកតវ៉ានៅក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នេះក៏ព្រោះតែអ្នកភូមិបានទទួលចំណាពីលោកប៉ាល់ចន្ទរាប្រធានគណៈកម្មការចម្រុះទទួលនឹងដោះស្រាយបណ្ដឹងតវ៉ានៅមុខភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាលពីថ្ងៃទី21សីហាបានចារបញ្ជូនឲ្យមកក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដោះស្រាយបញ្ហាដីធ្លីរបស់ពួកអ្នកស្រីអ្នកស្រីផៅញើងបន្តថាដោយសារតែអង្គុយតវ៉ានៅមុខក្រសួងរៀបចំដែនដីរាប់ម៉ោងហើយមិនបានជួបលោកជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីទៀតទើបយកការបិទផ្លូវជាជំរើសចុងក្រោយពួកយើងអត់មានជំរើសពួកយើងទៅបិទផ្លូវប៉ុន្តែពួកខ្ញុំនៅតែរំពឹងទុកថាពួកបន្តពីនេះមិនមានអន្តរាគមន៍អីទៀតពួកយើងនឹងធ្វើសកម្មភាពដល់ទៅកន្លែងមួយទៀតដែលកន្លែងនោះគឺជាផ្ទះសម្ដេចនាយករដ្ឋមន្ត្រីចុងក្រោយនេះពួកយើងមិនរំពឹងទៅលើអ្នកណាទៀតទេដោយសារតែពួកយើងជួបតែរឿងអកុសលរុញច្រានវាយដំជេរប្រមាថពីសំណាក់ក្រមសន្តិសុខនិងកងកម្លាំងប្រដាប់អាវុធដូចជាអាជ្ញាធរសមត្ថកិច្ចនគរបាល PM ជាដើមអញ្ចឹងហើយបានបងប្អូនយើងរងតប់កង្វល់ខ្លាំងយ៉ាងតែខ្លាំងនេះអ្នកភូមិអាងថាពួកគាត់បានកាន់កាប់ដីទីនោះតាំងពីឆ្នាំ1979អ្នកភូមិព្រែកជីកឃុំជីខក្រៅម្នាក់ទៀតមានប្រសាសន៍ថាបានបាត់បង់ដីចំនួន8ហិកតាដែលអ្នកស្រីផ្ទាល់បានកាប់រៀនជាង20ឆ្នាំមកហើយស្រែចម្ការពួកខ្ញុំធ្វើតាំងពីកូនខ្ញុំនៅទូចខ្ញុំទៅធ្វើដីនោះឈើប៉ុណ្ណេះខ្ញុំរែកកូនខ្ញុំទៅតាំងប្តីតាំងប្រពន្ធហើយប្តីខ្ញុំធ្វើតែហ៊ានដល់កៅមួយដល់ពេលខ្ញុំធ្វើដូចជាស្រី
មេម៉ាយប្តីខ្ញុំធ្វើទៅហ៊ានខ្ញុំបានលុយនោះដីដីប្រាក់ខែប្តីខ្ញុំខ្ញុំសុខចិត្តជួលគេយកទៅកាប់ព្រៃកាប់ឈើដើម្បីដីរបស់ខ្ញុំនោះហេតុអីក៏ពួកក្រុមហ៊ុននេះមកលួចលន់យកដីរបស់ខ្ញុំមូលហេតុដែលអ្នកភូមិចង់ជួបតែលោកជាសភារាប្រធានមន្ត្រីក្រសួងរៀបចំដែនដីព្រោះតែពួកគាត់ធ្លាប់ជួបដោះស្រាយជាមួយមន្ត្រីក្រសួងថ្នាក់ក្រោមជាច្រើនលើកហើយប៉ុន្តែមិនមានដំណោះស្រាយក្រោយការប៉ះទង្គិចគ្នានោះតំណាងអ្នកភូមិចំនួន6នាក់ត្រូវបានអភិបាលរងខណ្ឌចំការមនគឺលោកកៅសំណាងសម្របសម្រួលឲ្យចូលជួបមន្ត្រីនាំពាក្យក្រសួងរៀបចំដែនដីម្ដងទៀតគឺលោកសេងលូតតំណាងអ្នកភូមិឈ្មោះយីសុគន្ធាដឹងថាកិច្ចប្រជុំនេះនៅតែមិនទាន់មានដំណោះស្រាយដោយសារតែមន្ត្រីក្រសួងប្រាប់ថាកំពុងជំរុញការដោះស្រាយដដែលទាំងលោកសេងលូតនិងលោកទេពធនប្រធានក្រុមដោះស្រាយវិវាទដីធ្លីទី8របស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់អាស៊ីសេរីមិនអាចតាក់ទងសុំការបញ្ជាក់បន្ថែមពីការដោះស្រាយលើករណីនេះបានទេនៅរសៀលថ្ងៃទី22សីហាអ្នកភូមិទាំងនេះគឺក្នុងចំណោមអ្នកភូមិ125គ្រួសារនៅឃុំចំនួន4ក្នុងស្រុកស្រែអំបិលនិងស្រុកបុតទុំសាគូខេត្តកោះកុងដែលមានទំនាស់ដីធ្លីជាមួយក្រុមហ៊ុនស្ករអំពៅឈ្មោះកោះកុង Sugar និងកោះកុង Plantation របស់អង្គញាហេងហ៊ុយនិងអតីតក្រុមហ៊ុនលោកលីយ៉ុងផាត់តាំងពីឆ្នាំ2006នោះពេលនេះពួកគាត់បានបាត់បង់ទាំងផ្ទះដីភូមិនិងដីចម្ការទំហំជាង500ហិកតាដោយសារតែក្រុមហ៊ុនឈូសឆាយយកពួកគាត់តែងនាំគ្នាមកតវ៉ានៅភ្នំពេញជាញឹកញយព្រោះមិនបានទទួលសំណងពីការខូចខាតពួកគាត់គ្រងនាំគ្នាទៅរកអន្តរាគមន៍ពីនាយករដ្ឋមន្ត្រីទៀតនៅពេលមិនទទួលបានដំណោះស្រាយពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណងនេះខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញបាទលោកនាងជាទីមេត្រីឥឡូវនេះតំណាងពលរដ្ឋដែលមានទំនាស់ដីធ្លីមកពីភូមិព្រែកជីឃុំជីខក្រោមស្រុកបទុមសាគរខេត្តកោះកុងគឺអ្នកស្រីផៅយើងបានមកដល់បន្ទប់ទូរទស្សន៍អាស៊ីស្រីនៅភ្នំពេញផ្ទាល់ដើម្បីរាយការណ៍បន្ថែមតកតងទៅនឹងការប៉ះទង្គិចព្រឹកមិញនេះរវាងអ្នកស្រីហើយនឹងកម្លាំងអាជ្ញាធរបាទខ្ញុំបាទសូមជម្រាបសួរអ្នកស្រីបាទចាសូមជម្រាបសួរបងប៊ុនច័ន្ទបុត្របាទពីព្រឹកមិញនេះដំបងឡាយមកហ្នឹងថាមានគោលបំណងដើម្បីទៅជួបលោកជាសុផារាមិនអញ្ចឹងណាដើម្បីឲ្យលោកដោះស្រាយបានហើយទីបំផុតការដែលមិនបានជួបទៅក៏នាំគ្នាបិទផ្លូវអីជាដើមហើយតើការអង្គុយបិទផ្លូវហ្នឹងវាប៉ះទង្គិចអីបែបណាជាមួយនឹងអាជ្ញាធរដើមហេតុដំបងឡាយមកហ្នឹងនៅអង្គុយហ្នឹងហើយមានរឿងអីទៀតបានទៅជាដល់ប៉ះទង្គិចការចរានអីធ្វើឲ្យមានការរបួសស្នាមអីដល់រាងកាយផងបាទចាដំបងពួកខ្ញុំទាមទារសូមឲ្យជួបអាដាមជាសភារាពីព្រោះអីពួកខ្ញុំលែងចង់ជួបតំណាងក្រសួងរៀបចំដែនដីអីទៀតហើយដោយសារតែពួកខ្ញុំជួបញឹកញាប់ហើយប៉ុន្តែវានៅតែអត់មានដំណោះស្រាយឬក៏ការឆ្លើយតបល្អដើម្បីពួកយើងទៀតទេអញ្ចឹងបានជាពួកយើង
រៀបចំធ្វើដំណើរទៅកន្លែងមួយទៀតគឺជាផ្ទះសម្ដេចនាយករដ្ឋមន្ត្រីដើម្បីស្នើសុំឲ្យអន្តរាគមន៍មិនតែមុននឹងយើងធ្វើការបិទផ្លូវក៏យើងបានប្រកាសផងដែរថាយើងនឹងបិទផ្លូវប្រសិនបើអត់មានអ្នកណាហៅពួកយើងដើម្បីទៅចរចាឬមួយឲ្យមានផ្ដាល់ចម្លើយអីប៉ុន្តែនៅពេលដែលពួកយើងទៅអង្គុយមិនតាន់បាន5នាទីផងស្រាប់តែកងកម្លាំងកងកម្លាំងរបស់សន្តិសុខនិងខណ្ឌចំការមនេះមករុញច្រានពួកយើងឯអ្នកខ្លះវាយតែមានអ្នកខ្លះទៀតក៏ជួយចាប់ដបងដើម្បីឲ្យវាយពួកខ្ញុំដែរហើយយើងនៅតែបន្តការទៀមទានេះតទៅទៀតលោកដោយសារតែពួកយើងអត់ទាន់មានដំណោះស្រាយទេមានតែការវាយដំរុញច្រានបែបនេះគឺជាញឹកញាប់ពួកយើងមិនអាចទទួលយកបានទេអត់ដោះស្រាយឲ្យពួកយើងតែបែរជាមានហង្សាលើពួកយើងរហូតយើងទៅផ្ទះប្តីវាយប្តីជេរហើយមកដល់ទីក្រុងភ្នំពេញគឺសុវត្ថិភាពរបស់ពួកយើងត្រូវបានកងសន្តិសុខរុញច្រានវាយដំតតថស្រេចតែអំពើចិត្តដូចឲ្យពួកយើងកំព្រីកំព្រាអត់មានឪពុកម្ដាយអត់មានអាជ្ញាធរការពារពួកយើងអញ្ចឹងពួកយើងរស់នៅក្នុងទឹកដីភូមិកំណើតរបស់ពួកយើងគឺមិនមានអាជ្ញាធរណាតែទួលស្គាល់ដឹងឮទេនៅពេលដែលយើងមានបញ្ហាដីដូចនេះអញ្ចឹងពួកគាត់គួរណាស់តែពួកខ្ញុំឡើងមកដល់ទីក្រុងភ្នំពេញហើយដល់កន្លែងចំណាត់ការថ្នាក់ជាតិហើយគួរណាស់តែពួកគាត់ការពារសវត្ថិភាពដើម្បីឲ្យពួកខ្ញុំសូមអន្តរាគមន៍ដើម្បីទាមទារយកដំណោះស្រាយដីធ្លីរបស់ពួកខ្ញុំហើយដីបានជាពួកគាត់គិតតែពីរឿងប្រើហិង្សាការប្រើហិង្សារបស់ពួកគាត់ជាដំណោះស្រាយមែនទេពួកខ្ញុំអត់សុខចិត្តទេបើមិនតែនៅបន្តការប្រើហិង្សាបែបនេះពួកយើងមិនព្រមចាក់ចេញពីទីក្រុងភ្នំពេញទេពួកខ្ញុំនៅតែបន្តការទាមទារទៀតពីព្រោះដោយសារតែពួកខ្ញុំអត់មានដីពួកខ្ញុំនឹងស្លាប់ដដែលពួកខ្ញុំទាមទារអ្វីដែលពួកខ្ញុំបាត់បង់ពួកខ្ញុំមិនបានតែធ្វើចោលប្លន់របស់គេទេហេតុនេះបានជាមកធ្វើបាបតែពួកខ្ញុំអញ្ចឹងពួកខ្ញុំបន្តទៅទៀតពួកខ្ញុំនឹងបន្តការទាមទារទៀតប៉ុន្តែថ្ងៃមិញនេះគឺមានតំណាងខាងក្រសួងរៀបចំណែនដីលោកឯកឧត្តមសេងលូតដែលលោកមិនបានដាក់លេខទូរស័ព្ទឲ្យពួកខ្ញុំទេគាត់អះអាងថាបន្ទាប់ពីមានសំណូមពរពួកខ្ញុំគឺគាត់នឹងទៅប្រាប់ទីពួកខ្ញុំមានសំណូមពរតែពីទី1គឺស្នើសុំឲ្យដោះស្រាយអ្នកដែលមកតវ៉ានេះដោយសារតែពួកយើងប៉ះពាល់ធ្ងន់ធ្ងរបានជាពួកយើងបដូរផ្ដាច់បដូរជីវិតបែបនេះទី2គឺយើងស្នើសុំឲ្យមានការឆ្លើយតបជាបន្តថាតើដោះស្រាយឲ្យយើងនៅពេលណាអញ្ចឹងគាត់ព្រមទទួលថាគាត់នឹងទទួលសំណើនេះទៅប្រាប់ឯកឧត្តមដើម្បីធ្វើជាការឆ្លើយតបឲ្យពួកខ្ញុំវិញនៅក្នុងបន្ទាប់ពីពេលនេះមិនមែនជារយៈពេលនៅក្នុងមួយថ្ងៃពីរថ្ងៃទេអញ្ចឹងបាទដំណើររឿងរ៉ាវរបស់ពួកខ្ញុំរាល់ថ្ងៃនេះបាទសូមអញ្ជើញចុះបាទសូមអញ្ជើញពួកអ្នកត្រីរាល់ថ្ងៃយ៉ាងម៉េចដែរបាទពួកខ្ញុំរាល់ថ្ងៃនេះរស់នៅវេទនាណានៅផ្ទះក៏ដូចជាលំបាកមកទីក្រុងភ្នំពេញក៏លំបាកដែររស់នៅវត្តសាមគ្គីរាំងសៃម្ដងអសន្ននេះគឺអត់មានបន្ទប់ទឹកអត់មានអីពិបាកមែនតើហើយពួកខ្ញុំហូបបាយតែជាមួយទឹកត្រីទឹកអីឯងដល់ពេលមកស្រែកជំទាលទៀមតោវ៉ាដូចជាមនុស្សអាណាថាក្រុមខ្ញុំហាក់បីដូចជាមានការរើសអើងច្រើនខ្ញុំឃើញអាដាមជាសភារាដោះស្រែកឲ្យកន្លែងគេផ្សេងដូចជាពួកកាចេះពួកពីធ្នូនៅខេត្តកាចេះគឺមានការដោះស្រែកនៅពេលដែលក្នុង67គ្រួសារនោះគេមកតោវ៉ាតែ23គ្រួសារអញ្ចឹងអាដាមជាសភារាឃើញដោះស្រែក23គ្រួសារពួកយើងក៏ទៀមទាយកនៅនេះដែរពួកយើងមានសំណើអន្តរាគមលើកមុន147គ្រួសារតែលើកនេះពួកយើងសុំតែ146គ្រួសារតើហើយដីប៉ះប៉លសរុបគឺតែ580ហិកតាចុច5អាតែប៉ុណ្្នឹងទេហើយអាយដាំទេពធូនក៏ធ្លាប់សន្យាឲ្យពួកយើងនឹងថានឹងដោះស្រាយដីនៅចំណុចមួយដែលគេហៅថា unit 15នៅក្នុង
ចុងផែនទីកំណត់ដោយ GPS របស់ក្រុមហ៊ុនដែលដីនោះបានសុំកាត់ពីក្រុមហ៊ុនយកមកឲ្យពួកខ្ញុំហើយប៉ុន្តែឥឡូវនេះវាអត់មានវាអត់មានទេវាហាក់បីដូចជាដីនោះឃើញក្រុមហ៊ុនគេកំពុងតែភ្ជួរហើយនៅភូមិតាថងឃុំដងពេងត្រូវបានបិទផ្លូវត្រូវបានកាយបលាយដើម្បីបំបិទផ្លូវពួកគាត់ដើរចុះឡើងទៅតាមនេះអ្នកខ្លះតែនៅក្នុងព្រៃហ្នឹងដោយសារតែគេដេញចេញពីម្ដុំចិត្តភូមិហ្នឹងហើយគាត់នៅក្នុងព្រៃខ្លាំងមែនតើអញ្ចឹងបងស៊ីវុឋានក៏ត្រូវបានតុលាការកោះហៅឲ្យចូលខ្លួនបំភ្លឺនៅថ្ងៃទី15កន្លងទៅដែរប៉ុន្តែដោយសារតែពួកគាត់អត់តាន់មានមេធាវីបានជាពួកយើងមកស្នើសុំនៅអង្គការក្រៅរដ្ឋាភិបាលដោយសារពួកយើងអត់មានលុយជួលមេធាវីទេហើយកតាបកិច្ចនេះបើតាមតែខ្ញុំដឹងរដ្ឋាភិបាលត្រូវរោមេធាវីឲ្យពួកខ្ញុំប៉ុន្តែអីដែលយើងមិនទទួលយកបានគឺមិនត្រឹមតែរោមេធាវីឲ្យយើងទេមានតែការធ្វើឲ្យពួកយើងភ័យខ្លាចដូចជារញច្រានថ្ងៃមិញអញ្ចឹងដែរពួកយើងនៅយូរបន្តិចដោយសារតែកងសន្តិសុខនឹងបានបោកមេក្រូពួកខ្ញុំឲ្យដកដងទងជាតិរបស់ពួកខ្ញុំយកសេវាមករោវាយរោអីពួកខ្ញុំមិនសុខចិត្តទេពួកខ្ញុំទៀមទារោដំណោះស្រាយដីធ្លីពួកខ្ញុំមិនទទួលយកទេអំពើហិង្សាឲ្យនឹងលៀបពណ៌ថាពួកខ្ញុំមានអ្នកញុះញង់អង្គការក្រៅរដ្ឋាភិបាលអីណាពួកខ្ញុំអត់ដឹងអត់ឮអីទេខ្ញុំអត់ទទួលយកឲ្យពួកខ្ញុំសុំច្រានចោលហើយមួយទៀតខ្ញុំឃើញឯអាដាមមួយដែលគាត់មានការឆ្លើយតបជាមួយពួកកញ្ចេះថ្ងៃមុនណាខ្ញុំមកមើលដែរអញ្ចឹងគាត់សើចហើយគាត់ថាឲ្យពួកវាស្រែកជំទាវតិចទៀតវាអស់កម្លាំងហើយវាឈប់ហើយមើលគាត់និយាយអញ្ចឹងក្នុងនាមគាត់ឯកអាដាមនៅក្នុងគណៈកម្មការ30ជាងណាតាមតែខ្ញុំដឹងហើយគាត់និយាយភាសាគាត់ដែរហ៊ានអាចប្រាប់ឈ្មោះគាត់បានដែរទេនៅពេលដែលគាត់ប្រើពាក្យនោះខ្ញុំអត់ស្គាល់ឈ្មោះគាត់ទេលោកប៉ុន្តែខ្ញុំស្គាល់ឯកអាដាមគាត់ដោយសារតែគាត់នៅចាខ្ញុំដឹងថាគាត់នឹងឯកអាដាមនៅក្នុងឋានៈជួរគណៈកម្មការដែលបានត្រូវបានរៀបចំដោយក្រសួងរៀបចំដែននេះឲ្យដោះស្រាយដីធ្លីឲ្យពលរដ្ឋអញ្ចឹងដែរប៉ុន្តែមិនមែនជាក្រុមឯកអាដាមទៀតធននេះតាមខ្ញុំដឹងអញ្ចឹងគាត់និយាយឈោអោបដៃច្រត់ចង្ការហើយគាត់ថាឲ្យពួកវាជំទាលស្រែកតិចទៀតវាអស់កម្លាំងវាឈប់ហើយមើលគាត់និយាយភាសាអញ្ចឹងពួកខ្ញុំមិនទទួលយកបានទេអីដែលយើងទៀតគឺទៀមទៀតអីមិនមែនទៀមទៀតរកឲ្យអីអង្គុយដើម្បីឲ្យមានបញ្ហាឬក៏ទៀមទៀតឲ្យអ្នកណាមួយចុះពីតំណែងឲ្យពួកខ្ញុំអត់ចង់បានទេពួកខ្ញុំចង់បានដីពួកខ្ញុំត្រឡប់មកវិញចាបាទអរគុណលឺសូអ្នកស្រីផៅចង់ក្រោយបំផុតលឺស្រូថាអ្នកស្រីផៅយើងនឹងមិនប្រជុំទេទោះបីជាមានខាងកងសមត្ថកិច្ចបំបែកក្រុមហើយនឹងធ្វើឲ្យរបួសស្នាមឯកដោចុះថានឹងយករឿងនឹងទៅតវ៉ាដល់ផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានសង្ឃឹមប៉ុណ្ណាដែរដែលទៅតាក់ទងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីព្រោះថ្មីថ្មីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាក់ទងនឹងក្រុមខាងបឹងកក់ដែលមានទំនាស់ប្រមាណ10ឆ្នាំដូចគ្នាដែរនឹងលោកបានបញ្ជាឲ្យអភិបាលរាជធានីភ្នំពេញដោះស្រាយបញ្ចប់បញ្ហាដីធ្លីក្នុងតំបន់បឹងកក់រាជធានីភ្នំពេញនឹងហើយដូចខ្ញុំបានជំរាបអញ្ចឹងដែលអូសបន្លាយមកជាង10ឆ្នាំដូចគ្នាហើយនឹងហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបានមានប្រសាសន៍រឿងនេះនឹងគឺពីថ្ងៃនឹងឯងនៅក្នុងវេទិកាជាតិលើកទី2ស្ដីពីការពារនិងអភិរក្សធនធានធម្មជាតិនៅវិមានសន្តិភាពនៅថ្ងៃ22សីហានេះហើយគាត់មានប្រសាសន៍នឹងគឺបន្ទាប់ពីតំណាងសហគមន៍បឹងកក់អ្នកស្រីផាន់ឈុនរ៉េតឡើងថ្លែងស្នើរកដំណោះស្រាយដោយផ្ទាល់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះបញ្ហាបឹងកក់នេះហើយភ្លាមនោះលោកហ៊ុនសែននឹងក៏បានហៅអភិបាលរាជធានី
ធានីភ្នំពេញលោកខួងស្រេងឲ្យទទួលញាត់ផ្ទាល់ពីវេទិកាដើម្បីដោះស្រាយបញ្ហានេះហើយលោកសង្ឃឹមថាដំណោះស្រាយសម្រាប់អ្នកបឹងកក់ទាំង7គ្រួសារចុងក្រោយនឹងឈានដល់ទីបញ្ចប់ដូច្នេះអាចនេះអាចជាសញ្ញាមួយដល់ខាងក្រុមអ្នកស្រីដែរពីព្រោះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសហៅសាលាក្រុងអីលោកខួងស្រេងអីឡើងទទួលយកញាត់ពីប្រជាពលរដ្ឋអីចឹងទៅហើយឲ្យដោះស្រាយអ្នកដែលនៅសេសសល់ហ្នឹងអាចបានដំណោះស្រាយនឹងដែរអ្នកស្រីមានសង្ឃឹមប៉ុណ្ណាដែរហើយថ្ងៃណាដែលនឹងធ្វើដំណើរទៅដាក់ញាត់ឬមួយក៏ទៅសុំអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីផ្ទាល់តែម្ដងចាំពួកយើងអត់តន់កំណត់ថ្ងៃទេបងជុនច័ន្ទបុត្រដោយសារតែពួកយើងនេះរាល់ថ្ងៃនេះយើងនៅចាំចម្លើយឆ្លើយតបដោយសារតែជំនួយការរបស់អាយដាមទីបធនចុះមកប្រាប់ថាពួកគាត់កំពុងតែដុតដៃដុតជើងក្នុងករណីនេះហើយអញ្ចឹងឲ្យពួកខ្ញុំនៅចាំនៅវត្តសាមគ្គីរាំងស៊ីដើម្បីឲ្យរងចាំការឆ្លើយតបអញ្ចឹងពួកខ្ញុំសង្ឃឹមថាសម្ដេចនាយករដ្ឋមន្ត្រីមិនរើសអើងពួកខ្ញុំជាអ្នកក្រីក្រទេទោះបីជាមានការវាយដំចំថាយ៉ាងណាក៏ដោយឲ្យតែសម្ដេចដឹងសកលជាដោះស្រាយឲ្យពួកខ្ញុំដូចគេដូចឯងអញ្ចឹងហើយពួកខ្ញុំសង្ឃឹម 100% គឺដាច់ខាតពួកខ្ញុំមិនបោះបង់ការទៀតទៀតទេព្រោះអ្វីតែបាត់បង់គឺជារបស់ពួកខ្ញុំពិតមែនពួកខ្ញុំមិនមែនមកស៊ីឈ្នួលគេឬក៏ពួកខ្ញុំនឹងអត់មានដីឲ្យដើរមកកកោកកាយដើម្បីឲ្យអាប់អូនគេតយុះអីប្រទេសជាតិអីណាអាយអាដាមសេងលូតថ្ងៃមិញក៏បានពន្យល់ពួកខ្ញុំថាបងប្រទេសកម្ពុជាគឺជាយើងមានមោទនភាពជាតិយើងខ្ញុំទទួលយកមោទនភាពជាតិយើងបន្តដែលមោទនភាពបំផុតគឺស្ត្រីដែលមិនត្រូវបានលើកកម្ពស់នោះត្រូវបានគេវាយគេដំទៅដល់ផ្ទះប្តីវាយដោយសារតែដើរតវ៉ាបាត់អស់លុយអស់កាក់ចប្របំណុលគេកូនមិនបានចូលសាលាប្តីតរស៊ីឈ្នួលគេយកមកសងតែបំណុលគេឲ្យចំណាក់ស្រុកខ្ញុំចង់កាត់ប្រសាសន៍អ្នកស្រីផៅយើងអំពីពាក្យនឹងមួយម៉ាត់អ្នកស្រីមានប្រសាសន៍ពីរដងឯថាមកដើរតវ៉ាទៅផ្ទះវិញប្តីវាយធ្វើបាបនឹងហេតុអីក៏ប្តីព្រមព្រៀងទទួលយកហើយមិនព្រមចង់ឲ្យអ្នកស្រីតវ៉ារហូតដល់ចេញមកតវ៉ាត្រូវវាយត្រូវការធ្វើបាបពីប្តីទៀតហេតុអីនៅក្នុងផ្ទះប្តីព្រមទទួលយកដំណោះស្រាយហើយប្រពន្ធមិនព្រមទទួលយកហេតុអីបានមានចំនួនបែបនេះនៅក្នុងគ្រួសារចាពីកន្លងមកគាត់អត់មានយុទេពួកខ្ញុំព្យាយាមមិនមែនតែគ្រួសារខ្ញុំមួយទេបងប៉ុន្តែអ្នកផ្សេងផ្សេងទៀតក៏ច្រើនជាស្ត្រីនឹងមានការរងគ្រោះដោយសារតែអំពើហិង្សាក្នុងគ្រួសារនេះផងដែរដោយសារតែមូលហេតុពួកយើងនៅពេលដែលពួកយើងចេញមកតវ៉ាអញ្ចឹងយើងបានប្រាប់ថាសូមអោយឯងនៅផ្ទះនឹងថែតមកូនចៅនៅទ្រពរបស់យើងនៅសេះសល់បន្តិចដូចជាជ្រូកមន់ទាអីជាដើមនឹងយើងស៊ីឈ្នួលមើលគោមើលអីគេនឹងដើម្បីកសាងជីវភាពយើងឡើងវិញហើយបងនៅផ្ទះចោះមើលកូនមើលចៅពួកខ្ញុំសង្ឃឹមថាតតវ៉ានឹងមានដំណោះស្រាយមកវិញបងឯងខ្ញុំខ្ជិលលុយគេអត់អីទេចាំយើងដោះស្រាយដីរួចយើងបកកផលជីវភាពយើងទៅយើងនឹងសងគេរួចវិញអញ្ចឹងដល់ពេលដល់ត្រឡប់ទៅវិញគឺអត់មានអីមានតែការសន្យាថាដោះស្រាយតែនៅ5 6ខែស្រាប់តែអត់មានដោះស្រាយហើយមិនមែនជាលើកទី1ទេពួកខ្ញុំមានបញ្ហាចំនួនដល់តែ2ករណីដីផ្ទះរបស់ពួកខ្ញុំនៅតាមផ្លូវជាតិលេខ48នៅចំណុចភូមិព្រែកជីកឃុំជីកខក្រោមក្នុងស្រុកស្រាអំបិលត្រូវបានលោកហេងហ៊ុយទទួលបានដីសម្បទានសង្គមគិច្ច779ហិកតាស្ថិតនៅតំបន់ភូមិគុំឈូកគុំជីខលើប៉ុន្តែការលោបលន់នេះធ្វើឲ្យទាញអូសតយោរឹបអូសយកដីផ្ទះរបស់ពួកខ្ញុំនៅភូមិព្រែកជីកគុំជីខ
កក្រោមអញ្ចឹងករណីនេះវាធ្ងន់ធ្ងរសម្រាប់ពួកខ្ញុំស្ត្រីដែលទៅរងគ្រោះធ្ងរមកចន់ហន់ទៀតហើយនៅពួកខ្ញុំមកតវ៉ាត្រូវបានគេរុញគេច្រានមានបញ្ហាប៉ះពាល់ដល់សុខភាពពួកខ្ញុំមែនទែនដូចខ្ញុំអញ្ចឹងគេរុញច្រានឡើងចុកទ្រូងនិយាយទៅនិយាយអត់ចង់រួចការស្រែកដើម្បីទាមទារឲ្យមានយុត្តិធម៌ដើម្បីឲ្យទទួលបានដំណោះស្រាយតែទទួលបានដំណោះស្រាយរបស់ពួកយើងគឺមានតែដូចថ្ងៃមិញអញ្ចឹងយើងគ្រាន់តែទាមទារឲ្យសង់មីក្រូយើងវិញឯងពួកមីក្រូនេះអត់មានអ្នកណាឲ្យទេកំលៀបពណ៌ពួកយើងពួកយើងរែងអង្គាសលុយគ្នាហើយយើងបានប្រជុំគ្នាសម្រាប់ចាត់ថាយើងដកលុយរបស់សហគមន៍ដែលយើងទ្រទ្រង់ប្រាក់ខែមកប្រាក់1000រៀលក្នុងមួយគ្រួសារនេះយកមកទិញមីក្រូសិនដើម្បីប្រើប្រាស់ឲ្យពួកយើងសុខចិត្តដែរហើយបាននិយាយកង់សន្តិសុខនេះចិត្តខ្មៅម៉េចចិត្តអាក្រក់ម៉េចពួកគាត់នឹងចិត្តអីក៏ដេរិឆាមានឪពុកម្ដាយគាត់ក៏មានបងប្អូនដែរបន្តិចទៀតពួកគាត់គេត្រូវបានគេបដិញចេញពីលំនៅឋានដោយពួកខ្ញុំពួកគាត់នឹងឈឺចាប់ដូចគ្នាសូមកុំអោយអ្នកទាំងអស់គ្នាប្រមាថមើលងាយពួកខ្ញុំយកបដាពួកខ្ញុំដែលពួកខ្ញុំថតព្រីនមកសិលឹក1000រៀលហើយឯកសារទាំងអស់នោះពួកយើងសិតតែថតចម្លងដោយជួលគេថតចម្លងយកមកដាក់បដាដាក់អីហែកហើយយកទៅចន់ឆ្លីមើលងាយពួកខ្ញុំណាស់ហើយយកមីក្រូពួកខ្ញុំខំសំលុយពួកខ្ញុំប្រជុំប្រចាំខែមួយខែម្ដងគឺថ្ងៃទី1អញ្ចឹងពួកខ្ញុំរៀងរាល់ខែពួកយើងតែងតែប្រជុំចាំខែនេះដើម្បីរំលឹកឡើងថាតើពួកយើងនឹងធ្វើអីទៀតដើម្បីទៀមទារកំណត់ស្រ័យដីពួកយើងអញ្ចឹងដីរបស់ប្តីខ្ញុំដែលប្តីខ្ញុំនេះត្រូវបានគេដំណែរបស់ឪពុកម្ដាយខាងឪពុកម្ដាយអញ្ចឹងគាត់ចែកឲ្យហើយអៃដំប៉ាល់ចន្ទរាសួរថាមើលបងផៅញើមួយណាសុំស្គាល់បន្តិចគាត់ក៏សបូដីម្លេះហើយចុះដីខ្ញុំក្រំតែដីខ្ញុំអត់បាន5ហិកតាផងទេអៃដំហេតុអីបានថាដីខ្ញុំច្រើនបើក្នុងច្បាប់វិញគេសម្បទានសង្គមគិច្ចឲ្យតាទេអានេះដីពួកខ្ញុំសោះនេះហើយចុះបើក្រុមហ៊ុនមកយកដីពួកខ្ញុំហេតុអីបានអៃដំមិនគិតគូបែទៅជានិយាយឡើងចង់ស្គាល់ហេតុអីបាននៅក្នុង100ជើងគ្រួសារក៏មានដីនៅក្នុង15គ្រួសារក៏មានដីអៃដំទៀតធនអញ្ជើញទៅដល់ផ្ទះខ្ញុំហើយទៅដល់ប្រជុំប្រជាជនរាប់រយគ្រួសារទៀតស្រាវជ្រាវដីដើម្បីរកនីតិវិធីដោះស្រាយដីប៉ុន្តែអ្វីដែលយើងស្ដាប់បានគឺយើងទទួលយកពាក្យចុងក្រោយរបស់អៃដាមសេងលូតថាគាត់នឹងទទួលយកសំណើទាំងអស់នេះពីព្រោះនីតិវិធីដោះស្រាយដីធ្លីទី1គឺគាត់ស្នើសុំទៅក្រសួងកសិកម្មហើយនឹងពាក់ព័ន្ធទៅនឹងក្រសួងបរិស្ថានដើម្បីវាយតម្លៃដីទៅជាដីឲ្យកាត់ឲ្យប្រជាពលរដ្ឋវិញអញ្ចឹងយើងសុខចិត្តរស់នៅក្នុងវត្តសាមគ្គីរាំងសីនេះបណ្ដោះអាសន្នប៉ុន្តែពួកខ្ញុំមួយចំនួនគាត់ទៅផ្ទះអ្នកខ្លះពោះចឹកហើយទេមកប្រាប់ថាប្រពន្ធត្រូវទៅតែពួកខ្ញុំនៅពេលដែលឮពាក្យថាមិនដោះស្រាយមិនទទួលបានដំណោះស្រាយគឺពួកខ្ញុំនឹងឡើងត្រឡប់មកវិញតែចំពោះស្រ័យពេលដែលខ្ញុំឡើងឡានមកតវ៉ាដីនេះគឺយើងពួកយើងប្រឈមមុខនឹងឆ្លោះគ្នាជាមួយប្តីប្រពន្ធរួចស្រេចបាត់ហើយថ្ងៃណាក៏បញ្ហាថ្ងៃណាក៏បញ្ហានៅក្នុងគ្រួសារគឺតាក់ទងទៅនឹងរឿងដីទាំងអស់អត់មានតាក់ទងទៅនឹងរឿងអីផ្សេងទេចា៎បាទខ្ញុំបាទអរគុណដូច្នេះគ្រាន់តែសង្ខេបឡើងវិញពេលនេះក្រុមអ្នកស្រីនឹងមិនធ្វើអីទេនឹងនៅសម្រាកនៅក្នុងវត្តសាមគ្គីរាំងសីរហូតដល់មានការឆ្លើយតបពីមន្ត្រីក្រសួងនគររៀបចំដែនដីនគររៀបពាណិជ្ជកម្មហើយយ៉ាងណាយ៉ាងណាក្រុមអ្នកស្រីនឹងទៅតវ៉ាដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនចឹងណាចាចាបងបដិសារតែពួកខ្ញុំរងចាំចុងក្រោយតែចោះដោយសារតែមានកិច្ចអន្តរាគមន៍នេះពីខុនតកាឡៃរបស់សម្ដេចហើយមកពីលើកហើយហើយ
ខ្ញុំឃើញក្នុងឯកសារកិច្ចអន្តរការគមហ្នឹងអីដូចជាដែលដែលហ្នឹងគ្រាន់តែថ្មីបន្តិចថាជាថ្មីម្ដងទៀតទេបានតែត្រឹមប៉ុណ្្នឹងឯងបើក្រៅវិញនោះដូចហ្មងដូចទាំងអស់ហ្មងអត់មានខយតាណាចឹងសង្ឃឹមថាលើកទី1ក៏អញ្ចឹងលើកទី2ក៏អញ្ចឹងដែរសង្ឃឹមថាក្រុមអ្នកស្រីអាចនឹងបានជួបជាមួយលោកអ្នកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយអាចនឹងមានដំណោះស្រាយបានពីព្រោះឆ្លៀតឱកាសនេះទៅពីព្រោះលោកហ៊ុននាយករដ្ឋមន្ត្រីហ៊ុនសែនប្រហែលថ្ងៃហ្នឹងហាក់ដូចជាមានសន្តានចិត្តល្អណាស់គាត់ដោះស្រាយឲ្យកម្មករឲ្យកម្មករជិះឡានហ្វ្រីប្រហែលឆ្នាំអីជាដើមឆ្លៀតឱកាសលោកកំពុងមានចិត្តល្អនេះអាចនឹងមានជូនពរឲ្យមានដំណោះស្រាយបាទអរគុណសូមជំរាបវាទៅត្រឹមនេះចាចាអរគុណហើយបើពួកខ្ញុំក៏សង្ឃឹមដែរថាសម្ដេចនឹងរកដំណោះស្រាយឲ្យពួកខ្ញុំជាអ្នកក្រីក្រហើយសង្ឃឹមលើដីនេះចាអស់ដីដូចអស់ជីវិតដែរចាសូមអរគុណបាទអរគុណចាជំរាបបាទលោកនេនជាទីមេត្រីសហជីពស្នើឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមិនត្រូវបញ្ជូនសេចក្តីព្រាងច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមាទៅរដ្ឋសភាអនុម័តលឿនពេកទេដោយសារច្បាប់នេះនឹងរឹតបន្តឹងសិទ្ធិសេរីភាពមេសហជីពនិងអ្នកនយោបាយមិនឲ្យបញ្ចេញមតិរិះគន់ឬតវ៉ាជុំវិញការសុំដំឡើងប្រាក់ឈ្នួលឲ្យកម្មករឡើយក៏ប៉ុន្តែរដ្ឋមន្ត្រីក្រសួងការងារបញ្ជាក់ថាការអនុម័តច្បាប់នេះមិនអាចកែតម្រូវតាមការចង់បានឬមតិយោបល់ទាំងអស់នោះទេបាទលោករីវីញូមានសេចក្តីរាយការណ៍ព័ត៌មាននេះរដ្ឋមន្ត្រីក្រសួងកាងារបញ្ជាក់ថាសេចក្តីព្រាងច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមានឹងដាក់ឲ្យរដ្ឋសភាអនុម័តឲ្យបានមុនឆ្នាំ2018គឺមុនការបោះឆ្នោតជាតិមកដល់ហើយច្បាប់នេះនឹងអាចមានវិធានការតាមផ្លូវច្បាប់ចំពោះគណៈបកនយោបាយណាដែលហ៊ានយករឿងប្រាក់ឈ្នួលរបស់កម្មករមកធ្វើជារឿងនយោបាយដោយការពីក្រោយការបោះឆ្នោតឆ្នាំ2013កន្លងទៅនេះទោះជាយ៉ាងណាសហជីពបានស្នើឲ្យពញ្ញាការអនុម័តច្បាប់នេះមួយរយៈពេលសិននិងគូអនុញ្ញាតឲ្យក្រុមឯករាជ្យមកពីសហជីពសិក្សាស្រាវជ្រាវលើច្បាប់នេះដើម្បីឲ្យការបង្កើតច្បាប់មួយធ្វើឡើងស្របទៅតាមស្តង់ដារត្រឹមត្រូវប្រធានសហភាពចលនាកម្មករកម្ពុជាព្រួយបារម្ភថាច្បាប់ស្ដីពីប្រាក់ឈ្នួលដែលត្រៀមអនុម័តក្នុងរយៈពេលដ៏ខ្លីនេះនឹងប្រើប្រាស់សម្រាប់ផ្អាកនិងចាត់វិធានការផ្លូវច្បាប់ចំពោះមេសហជីពឬប្រធានអង្គការណាដែលហ៊ានជំទាស់ទៅនឹងការកំណត់ប្រាក់ឈ្នួលរបស់កម្មករក្នុងវិស័យកាត់ដេរនិងសម្លៀកបំពាក់នាពេលខាងមុខក្នុងនាមយើងជាមេអង្គការសហជីពគណៈតភៈប្រទេសហើយវាលីងចូលជាមួយនឹងច្បាប់ស្ដីពីអង្គការសហជីពឯណោះគណៈតែគេរកឃើញយើងមានកំហុសអីការព្យួរការប្តឹងទៅលើការបង្អាក់សកម្មភាពសហជីពវាត្រូវបានលីងបញ្ចូលគ្នានឹងឯងបាទអញ្ចឹងហើយបានយើងត្រូវការពេលវេលាបន្ថែមទៀតដើម្បីធ្វើម៉េចឲ្យច្បាប់នេះធ្វើឲ្យវាខ្លាយទៅជាច្បាប់មួយមានខាតស្តង់ដារហើយបើសិនមកតាមការដែលលើកឡើងថានឹងអនុម័តនៅចុងឆ្នាំនេះខ្ញុំមើលឃើញថាហាក់ដូចជាលឿនមែនទែនព្រោះច្បាប់មួយមិនអាចធ្វើមកផ្លែតឲ្យមកអនុម័តអញ្ចឹងទេបាទមាត្រា16នៃសេចក្តីព្រាងច្បាប់ស្ដីពីប្រាក់ឈ្នួលអបអបរមាបានកំណត់ថាបុគ្គលទាំងឡាយណាក្រៅពីក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាដែលមានបំណងធ្វើការស្រាវជ្រាវអំពីកិច្ចការដែលទាក់ទងនឹងប្រាក់ឈ្នួលត្រូវស្នើសុំការអនុញ្ញាតជាលាយលក្ខណ៍អក្សរជាមុនមករដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារនិងត្រូវប្រើប្រាស់លក្ខណៈវិនិច្ឆ័យបែបសង្គមនិងសេដ្ឋកិច្ចព្រមទាំងផ្ដល់នូវរបាយការណ៍លទ្ធផលស្រាវជ្រាវនិងប្រភពទិន្នន័យពាក់ព័ន្ធមកក្រសួងទទួលបន្ទុកវិស័យការងារ
រដ្ឋមន្ត្រីក្រសួងកាងារថ្លែងថាការបង្កើតច្បាប់មួយមិនអាចបំពេញចិត្តមនុស្សគ្រប់គ្នាបានឡើយលោកអះអាងថាច្បាប់នេះគឺប្រើដើម្បីតាមដាននិងផ្ទៀងផ្ទាត់ឲ្យបានម៉ត់ចត់នៅការកំណត់ប្រាក់ឈ្នួលនិងមានបំណងលើកកម្ពស់ជីវភាពសមរម្យជូនកម្មករក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងអស់លោកនាយកអាចឲ្យប្រាក់ឈ្នួលស្មើនឹងបានឬលើសនឹងបានអត់កំណត់ទេចាំលើសឡើងប្រមាណ1000ដុល្លារក្នុងមួយខែបានហើយបាទប៉ុន្តែបើអស់លោកឲ្យទៀតជាងនេះគឺអស់លោកត្រូវខាតបាទត្រូវពិន័យភ្លាមបាទអានេះហើយដែលជានយោបាយគិតនៃប្រាក់ឈ្នួលរបស់បារាំងលោករដ្ឋមន្ត្រីបន្ថែមថាក្រសួងកាងារសហការជាមួយក្រសួងផែនការចុះស្រាវជ្រាវប្រមូលព័ត៌មានផ្ទាល់ពីកម្មករក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងចំនួន 1,500 នាក់នៅរោងចក្រចំនួន75នៅរាជធានីភ្នំពេញនិងខេត្តកណ្ដាលព្រមទាំងបានសហការជាមួយអង្គការអន្តរជាតិខាងកាងារដើម្បីបង្កើតកិច្ចពិគ្រោះយោបល់ជាបន្តបន្ទាប់ជាមួយអ្នកពាក់ព័ន្ធដែរចំណែកអគ្គលេខាធិការសហព័ន្ធសហជីពកម្មករសំណង់និងព្រៃឈើកម្ពុជាក៏បានស្នើឲ្យក្រសួងកាងារកំណត់ប្រាក់ឈ្នួលជូនកម្មករសំណង់ដែរប៉ុន្តែបើសិនជាមានការកំណត់ប្រាក់ឈ្នួលគោលច្បាប់ចែងមកថាគាត់ត្រូវឲ្យប្រមាណអញ្ចឹងខាងនយោជកនឹងត្រូវតែឲ្យស្មើច្បាប់ឬក៏ខ្ពស់ជាងច្បាប់មិនអាចឲ្យក្រោមច្បាប់ទេប៉ុន្តែដល់ពេលបច្ចុប្បន្នសប្តាហ៍នេះគឺខាងវិស័យសំណង់អត់មានការកំណត់ប្រាក់ឈ្នួលអត់មានច្បាប់ដូច្នេះនយោជកគាត់ឲ្យប្រមាណក៏បានដែរលោកថាកម្មករសំណង់ប្រហែល200,000នាក់ដែលកំពុងបម្រើក្នុងវិស័យមិនទទួលបានលក្ខខណ្ឌការងារនេះត្រូវថៅកែបង្ខំឲ្យធ្វើការលើសម៉ោងគ្មានប្រាក់បន្ថែមហើយថែមទាំងមិនបានគិតគូរអំពីសុខភាពនិងសុវត្ថិភាពការងារជាដើមខ្ញុំរាជវិញ្ញូអាស៊ីសេរីភ្នំពេញបាទពាក់ព័ន្ធនឹងរឿងនេះអង្គការសហប្រជាជាតិទទួលបន្ទុកការងារហៅកាត់ថា ILO តាមសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី22សីហាបញ្ជាក់ថាអ្វីត្បិតតែមានត្រាមួយចំនួនត្រូវកែសម្រួលឲ្យមានភាពច្បាស់លាស់ក្តី ILO ស្នើឲ្យមានការពិនិត្យសារឡើងវិញតាមរយៈកិច្ចសន្ទនាត្រីភាគីនៅមានត្រាមួយចំនួនដែលមិនទាន់ច្បាស់លាស់ដូចជាមានត្រា10 12 16ជាដើមដែល ILO យល់ថាធ្វើឲ្យប៉ះពាល់ដល់ការរឹតត្បិតសិទ្ធិសេរីភាពចេញមតិនឹងការតស៊ូមតិអំពីបញ្ហាប្រាក់ឈ្នួលអបបរមាអង្គការសហប្រជាជាតិជំនាញមួយនេះបន្តថាហានិភ័យទាំងនេះអាចផ្ទុយពីបទដ្ឋានសិទ្ធិសេរីភាពសហគមន៍បាទលោកនាយកជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរំលឹកដល់ថ្នាក់ដឹកនាំនៅតាមរាជធានីខេត្តនៅទូទាំងប្រទេសពិសេសគឺថ្នាក់ដឹកនាំនៅតាមខេត្តជាប់ឆ្នេរសមុទ្រទាំង4រួមមានខេត្តកែបកំពតព្រះសីហនុនិងខេត្តកោះកុងឲ្យការពារតំបន់ឆ្នេរសមុទ្រនិងអភិរក្សធនធានធម្មជាតិឲ្យបានគង់វង្សប្រយោជន៍ដើម្បីទប់ស្កាត់មហិច្ឆតារំលោភកាន់កាប់របស់បុគ្គលមានអំណាចមួយចំនួនចឹងទេរឿងនេះអាដាមជាសភារាត្រូវពិនិត្យឡើងវិញអំពីបញ្ហាតាក់ទងទៅនឹងតំបន់ឆ្នេរការចាក់លុបជាមួយនឹងបញ្ហាតាក់ទងជាមួយនឹងព្រៃកោងកាងរបស់យើងនេះបាទអភិបាលខេត្តព្រះសីហនុលោកយុនមីនមានប្រសាសន៍ថានឹងខិតខំការពារធនធានធម្មជាតិនិងជីវៈចម្រុះនានាដែលមាននៅមូលដ្ឋាននេះឲ្យស្របតាមការចង្អុលបង្ហាញរបស់ប្រមុខដឹកនាំដោយធានាការពារមិនឲ្យមានអ្នករំលោភបំពានខុសច្បាប់ទៀតទេលោកបន្តថាកន្លងមករដ្ឋបាលខេត្តព្រះសីហនុបានសហការជាមួយក្រសួងស្ថាប័នជំនាញពាក់ព័ន្ធនិងប្រជាពលរដ្ឋក្នុងមូលដ្ឋានការពារធនធានធម្មជាតិនិងការងារថែរក្សាអនាម័យបរិស្ថានឆ្នេរសមុទ្រជាដើមមានដំណើរល្អមន្ត្រីឃ្លាំមើលការអភិវឌ្ឍសង្គមស្វាគមន៍ចំពោះយន្តការការពារធនធានធម្មជាតិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាស៊ីសេរី
បាទអញ្ញាធរខេត្តរតនគិរីអំពីវិនិយោគឲ្យម្ចាស់សហគ្រាសបំពេញកាតព្វកិច្ចផ្នែកបេឡាជាតិរបបសន្តិសុខសង្គមដើម្បីផ្ដល់សេវាធានារ៉ាប់រងផ្នែកហានិភ័យការងារជូនកម្មករនិយោជកនិយោជិតបាទគោលនយោបាយរបបសន្តិសុខសង្គមនេះអនុវត្តជឿនលឿនទៅបានលុះត្រាតែមានការចូលរួមពីភាគីពាក់ព័ន្ធលោករដ្ឋាភិបាលមានសេចក្តីរាយការណ៍ព័ត៌មាននេះគំរូអាយដាមកិត្តិអភិបាលរងនៅជាតំណែងការអំពាវនាវនេះធ្វើឡើងនៅក្នុងពិធីផ្សព្វផ្សាយគោលនយោបាយនៃការអនុវត្តរបបសន្តិសុខសង្គមនៅសាលប្រជុំសន្តាគារសុលឆេងស្ថិតក្នុងក្រុងបានលុងខេត្តរតនគិរីកាលពីរសៀលថ្ងៃទី21ខែសីហាអភិបាលរងខេត្តរតនគិរីថ្លែងថាសហគ្រាសនិងគ្រឹះស្ថានដែលមានកម្មករចាប់ពី8អ្នកឡើងត្រូវមានកាតព្វកិច្ចចុះបញ្ជីការនិងបង់ភាគទាននៅបេឡាជាតិរបបសន្តិសុខសង្គមដើម្បីទទួលបានការធានារ៉ាប់រងហានិភ័យការងារជូនកម្មករជំហានដំបូងនិងមិនតម្រូវឲ្យកាត់ប្រាក់ឈ្នួលពីកម្មករនិយោជិតឡើយលោកបន្តថាការធានារ៉ាប់រងរបបសន្តិសុខសង្គមជូនកម្មករនិយោជិតមានសារៈសំខាន់ក្នុងបរិបទដែលកម្ពុជាកំពុងរីកចម្រើនគ្រប់វិស័យដែលបានផ្ដល់នូវការគាំពារសម្រាប់ប្រជាជនកម្ពុជាពោលគឺគ្មានសមាជិកសង្គមណាម្នាក់ធ្លាក់ក្នុងហានិភ័យនិងរួមចំណែកសម្រាលបន្ទុកសង្គមទៀតផងនិយាយជួបក្នុងថាមិនគោរពទៅតាមលក្ខខណ្ឌការងាររបស់ក្រសួងដែលជាបញ្ញត្តិនៅក្នុងច្បាប់ដែលមានចែកសិទ្ធិស្លាយអញ្ចឹងយើងត្រួតពិនិត្យមិនមែនតែនេះមួយទេត្រូវគ្រប់ផ្នែកទាំងអស់ដូចជាលក្ខខណ្ឌការងារសុខភាពរបស់កម្មករនិយោជកផងដែររបបបេឡាជាតិសន្តិសុខសង្គមនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយកាត់ថាបសសបង្កើតឡើងតាំងពីឆ្នាំ2007ជាគ្រឹះស្ថានសាធារណៈរដ្ឋបាលមានបេសកកម្មបម្រើសេវាសាធារណៈមានលក្ខណៈសង្គមរួមមានការអនុវត្តជំហានដំបូងធានារ៉ាប់រងផ្នែកហានិភ័យការងារជំហានទី2ធានារ៉ាប់រងផ្នែកថែទាំសុខភាពនិងជំហានទី3ផ្នែកសោធនមន្ត្រីបសសសាខាខេត្តរតនគិរីលោកថោងសំអាតបញ្ជាក់ថាខេត្តរតនគិរីគឺជាខេត្តទី15ដែលបសសបានរៀបចំការផ្សព្វផ្សាយការអនុវត្តគោលនយោបាយរបបសន្តិសុខសង្គមនេះក្នុងដំណាក់កាលអនុវត្តជំហានទី1គឺរបបធានារ៉ាប់រងផ្នែកហានិភ័យការងារគ្រោះថ្នាក់ការងារបសសបានកំណត់វិសាលភាពអនុវត្តចំពោះសហគ្រាសឬស្ថានដែលមានកម្មករនេះពេលជារៀបភាពទុកមូលភាពមរណភាពហានិភ័យការងារតួលេខរបស់បសសខេត្តរតនគិរីឲ្យដឹងថាសម្រាប់ឆមាសឆ្នាំ2017មានកម្មករនិយោជិតជួបហានិភ័យការងារចំនួន58ករណីនិងមានជនរងគ្រោះ58នាក់ក្នុងនោះគ្រោះថ្នាក់នៅនឹងកន្លែងធ្វើការមាន32នាក់គ្រោះថ្នាក់ពេលធ្វើដំណើរមាន26នាក់ប្រជាពលរដ្ឋរស់នៅឃុំអូជុំកញ្ញាស្រពុំស្រីណែតបញ្ជាក់ថាឪពុកនាងគឺជាបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលដែលបានទទួលមរណភាពដោយគ្រោះថ្នាក់ចរាចរណ៍ហេតុនេះក្រុមគ្រួសារនាងទទួលបានសេវាហានិភ័យការងារគឺប្រាក់ឧបត្ថម្ភ2លាន1សែនរៀលសម្រាប់មួយត្រីមាសពីរបបបេឡាសន្តិសុខសង្គមទោះបីគាត់ទទួលមរណភាពប៉ុន្តែខ្ញុំនៅទទួលបានលុយពីបសសដើម្បីបន្តការរៀនសូត្រនៅខេត្តរតនគិរីទួលលេខស្រាវជ្រាវរបស់មន្ទីរការងារដឹងថាមានសហគមន៍គ្រឹះស្ថានឯកជនជាង240ក្នុងនោះសហគ្រាសបានចុះបញ្ជីការមានចំនួន166សហគ្រាសនិងមានកម្មករនិយោជិតជិត4000នាក់ខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី
បាទពីខេត្តបាត់ដំបងកុមារជាង300នាក់រៀននៅសាលាបឋមសិក្សាមួយកន្លែងនៅស្រុកឯកភ្នំចូលរួមស្វែងយល់អំពីការសម្អាតអនាម័យខ្លួនប្រាណដោយលាងដៃនឹងសាប៊ូឲ្យបានស្អាតមុននឹងញ៉ាំចំណីអាហារដុសធ្មេញឲ្យបានទៀងទាត់ដើម្បីថែរក្សាសុខភាពលោកគ្រូអ្នកគ្រូនិងបុគ្គលិកនៃអង្គការទេសនាឥតព្រំដែនជំរុញឲ្យអាណាព្យាបាលយកចិត្តទុកដាក់បញ្ហាសុខភាពរបស់កុមារឲ្យបានកាន់តែច្រើនថែមទៀតបាទលោកហុំចម្រើនរាយការណ៍ព័ត៌មាននេះដូចតទៅអង្គការសេថ្មញរះសេថ្មញនៅផ្លាត់មាត់មិនល្អនៅការចំឡងមេរោគផ្សេងផ្សេងចូលក្នុងត្រពះអាណាព្យាបាលសិស្សរស់នៅគុំរហាសួងឃុំព្រែកមរិនមានប្រសាសន៍ថាការអប់រំបណ្ដុះបណ្ដាលកុមារនេះនឹងធ្វើឲ្យកុមារយល់ដឹងពីការថែរក្សាសុខភាពកម្មវិធីនេះរៀបចំដោយអង្គការទស្សនៈឥតព្រំដែនក្នុងបំណងជំរុញឲ្យកុមារព្រមទាំងអាណាព្យាបាលសិស្សសម្អាតអនាម័យដោយលាងដៃជាមួយសាប៊ូឲ្យបានស្អាតមុននឹងញ៉ាំចំណីអាហារព្រោះការមិនលាងដៃនាំឲ្យកុមារប្រឈមនឹងការឆ្លងមេរោគផ្សេងៗនាយិកាបឋមសិក្សារហាសួងលិចមានប្រសាសន៍ថាកម្មវិធីនេះនឹងជួយឲ្យកុមារកាន់តែមានចំណេះដឹងបន្ថែមទៀតក្រៅពីពួកគេបានសិក្សានៅក្នុងថ្នាក់រៀនអ្នកស្រីចង់ឲ្យអង្គការសង្គមស៊ីវិលនានាបង្កើតកម្មវិធីអប់រំនេះដល់សិស្សានុសិស្សក្នុងសាលារបស់អ្នកស្រីឲ្យបានច្រើនបន្ថែមទៀតដើម្បីឲ្យកុមារមានសុខភាពល្អការលាងសម្អាតដៃជាមួយនឹងសាប៊ូជួយឲ្យយើងឆ្លងផុតពីមេរោគនេះវាអាចសម្រាប់ទៅបានត្រាតែដល់រៀនសាស្ត្រជាប់នឹងគ្រូសាស្ត្រហាក់ទុកព្រមទាំងជួយបំពេញឲ្យគ្នាទៅវិញទៅមកស្មៃដល់ទៀតសូមលោកប្រុសស្រីមាតាបិតាសិស្សអាជាបាលជួយជំរុញកូនកូនមករៀនឲ្យបានទៀងទាត់និងគ្រប់គ្នាបុគ្គលិកអង្គការទស្សនៈឥតព្រំដែនខេត្តបាត់ដំបងលើកឡើងថាមូលហេតុដែលអប់រំកុមារឲ្យយល់ដឹងបញ្ហាសុខភាពដោយសារកុមារនៅទីជនបទភាគច្រើនពុំបានយល់ដឹងអំពីការសម្អាតអនាម័យរាងកាយឲ្យបានត្រឹមត្រូវនោះទេជាពិសេសគឺការញ៉ាំចំណីអាហារតែម្ដងទីវាសុខភាពនេះគឺយើងធ្វើក្នុងគោលបំណងដើម្បីពង្រីកចំណេះដឹងទៅដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូកម្មវិធីនេះរៀបចំឲ្យកុមារបានឆ្លើយសំណួរពាក់ព័ន្ធនឹងការសម្អាតអនាម័យដូចជាការលាងដៃជាមួយសាប៊ូមុនញ៉ាំចំណីអាហារនិងដុសធ្មេញឲ្យបានយ៉ាងតិច2ដងក្នុងមួយថ្ងៃជាដើមកម្មវិធីអប់រំសុខភាពរបស់អង្គការទស្សនៈឥតព្រំដែននៅខេត្តបាត់ដំបងមានរៀបចំនៅតាមសាលាចំនួន8កន្លែងក្នុងស្រុកបវលនិងស្រុកឯកភ្នំខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបងបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីត្រីសុខស代